សហរដ្ឋអាមេរិកបញ្ចេញយន្តហោះបំបង្កាយជាង20គ្រឿងបំភ័យចិនស្របពេលរដ្ឋាភិបាលក្រុងប៉េកាំងកំពុងតែបង្កើតនូវភាពតានតឹងនិងការគំរាមកំហែងទៅលើតៃវ៉ាន់នោះក៏មានសេចក្តីរាយការណ៍ថាកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះបំបង្កាយប្រភេទ F-22 Raptor រាប់សិបគ្រឿងទៅដាក់ពង្រាយនៅតំបន់សមុទ្រប៉ាស៊ីហ្វិកហើយនេះជាការផ្ញើសារដ៏សំខាន់ដោយផ្ទាល់ទៅកាន់ប្រទេសចិនសារព័ត៌មាន Military Bill Cyber បានចេញផ្សាយកាលពីថ្ងៃទី21ខែសីហាថាកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះចម្បាំងបំបង្កាយដ៏ទំនើបបំផុតនៅលើពិភពលោកប្រភេទ F-22 ជាង20គ្រឿងទៅធ្វើសមយុទ្ធនៅភាគខាងលិចមហាសមុទ្រប៉ាស៊ីហ្វិកនៅក្នុងខែសីហានេះការដាក់ពង្រាយយន្តហោះដ៏មានអានុភាពខ្លាំងក្លាខុសពីធម្មតានេះត្រូវបានអ្នកវិភាគមើលឃើញថានេះជាការបញ្ជូនផ្ញើសារដ៏មានឥទ្ធិពលដោយផ្ទាល់ទៅកាន់សត្រូវរបស់ក្រុងវ៉ាស៊ីនតោនដែលអាចកើតមាននៅក្នុងប្រទេសចិនកងទ័ពអាកាសសហរដ្ឋអាមេរិកប្រចាំនៅតំបន់ប៉ាស៊ីហ្វិកបានបញ្ជាក់នៅសប្តាហ៍នេះថាយន្តហោះចម្បាំងបំបង្កាយដ៏មានអានុភាពខ្លាំងក្លាប្រភេទ F-22 Raptor របស់សហរដ្ឋអាមេរិកចំនួន25គ្រឿងនឹងត្រូវបញ្ជូនចេញពីមូលដ្ឋានកងទ័ពអាកាសឆ្មាំសមុទ្រជាតិហាវ៉ៃនិងមូលដ្ឋានកងទ័ពចម្រុះ Emmett Richardson ស្ថិតក្នុងរដ្ឋ Alaska នឹងត្រូវបញ្ជូនទៅដាក់ពង្រាយនៅកោះ Guam និងកោះ Tinian នៅខែនេះសម្រាប់ប្រតិបត្តិការដៃថៃប៉ាស៊ីហ្វិកឆ្នាំ2022លោក Carl Shuster អ្នកវិភាគវិស័យការពារជាតិមានមូលដ្ឋាននៅរដ្ឋហាវ៉ៃនិងជាអតីតនាយកប្រតិបត្តិការនៃមជ្ឈមណ្ឌលស៊ើបការសម្ងាត់ចម្រុះរបស់បញ្ជាការដ្ឋានប៉ាស៊ីហ្វិករបស់សហរដ្ឋអាមេរិកបានបញ្ជាក់ថាការដាក់ពង្រាយយន្តហោះ F-22 ជាច្រើនគ្រឿងសម្រាប់ការធ្វើសមយុទ្ធយោធានេះក៏ជាការផ្ញើសារដ៏សំខាន់ដោយផ្ទាល់ទៅកាន់ប្រទេសចិនចំពេលទំនាក់ទំនងតានតឹងនៅតំបន់ប៉ាស៊ីហ្វិកដូចជាតៃវ៉ាន់និងសមុទ្រចិនខាងត្បូងសហរដ្ឋអាមេរិកកំពុងតែអនុវត្តយ៉ាងសកម្មនៅការដាក់ពង្រាយយន្តហោះចម្បាំងបំបង្កាយដ៏ទំនើបដែលជាធម្មតានឹងត្រូវធ្វើឡើងតែនៅក្នុងព្រឹត្តិការណ៍នៃវិបត្តិឬសង្គ្រាមដ៏ធំប៉ុណ្ណោះប៉ុន្តែបច្ចុប្បន្នសហរដ្ឋអាមេរិកកំពុងតែផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើប្រទេសចិនហើយកំពុងបង្កើនកម្លាំងនិងបណ្ដុះបណ្ដាលកងទ័ពរបស់ខ្លួនដើម្បីអាចឈានទៅកាន់គោលដៅឲ្យបានឆាប់រហ័សបើតាមសេចក្តីថ្លែងការណ៍របស់កងទ័ពអាកាសប៉ាស៊ីហ្វិកបានឲ្យដឹងថាសម្រាប់ប្រតិបត្តិការដាច់ថៃប៉ាស៊ីហ្វិកនេះគឺយន្តហោះ F-15 ចំនួន10គ្រឿងមកពីមូលដ្ឋានកងទ័ពអាកាសនៅអ៊ីដាហូនិងយន្តហោះដឹកជញ្ជូន C-130 ចំនួន2គ្រឿងមកពីមូលដ្ឋានកងទ័ពអាកាសយ៉ូគូតាប្រទេសជប៉ុននិងចូលរួមជាមួយនឹងយន្តហោះ F-22 សម្រាប់ការបំពេញបន្ថែមដល់កងទ័ពអាកាសកងកម្លាំងទាំងនេះហៅថាប្រតិបត្តិការការងារប្រយុទ្ធរហ័សប្រធានាធិបតីអ៊ុយក្រែនបដិញ្ញាបំពាក់ពូទីនដណ្ដើមឧបទ្វីបគ្រីមៀត្រឡប់មកវិញស្របពេលសង្គ្រាមរវាងកម្លាំងការពារទឹកដីរបស់ក្រុងគៀវនិងកម្លាំងឈ្លានពានរបស់ក្រុងម៉ូស្គូកំពុងតែបន្តវាយប្រយុទ្ធគ្នាឥតស្រាកស្រានអស់រយៈពេលជាង6ខែកន្លងមកនេះប្រធានាធិបតីអ៊ុយក្រែនបានអះអាងជាថ្មីថាសង្គ្រាមបានចាប់ផ្ដើមផ្ទុះឡើងដោយសារការឈ្លានពាននៅលើឧបទ្វីបគ្រីមៀហើយវានឹងបញ្ចប់ទៅវិញដោយសារការរំដោះបានទឹកដីនោះសារព័ត៌មាន Al Jazeera បានចេញផ្សាយកាលពីព្រឹកថ្ងៃពុធទី24ខែសីហាថាលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនបានថ្លែងនៅក្នុងសន្ទរកថាទៅកាន់កិច្ចប្រជុំកំពូលវេទិកាគ្រីមៀដោយសន្យាថាអ៊ុយក្រែននឹងធ្វើឲ្យអស់ពីសមត្ថភាពដើម្បីដណ្ដើមយកឧបទ្វីបគ្រីមៀដែលក្រុងម៉ូស្គូបានរឹបអូសយកទៅដាក់បញ្ចូលជាទឹកដីរបស់រុស្ស៊ីកាលពីឆ្នាំ2014ត្រឡប់មកវិញហើយក្រុងគៀវក៏នឹងជំរុញដល់សម្ព័ន្ធមិត្តអន្តរជាតិឲ្យគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងនេះផងដែរលោកប្រធានាធិបតីអ៊ុយក្រែនបានប្រាប់ដល់ក្រុមអ្នកចូលរួមនៅក្នុងសន្និសីទតាមប្រព័ន្ធវីដេអូមួយកាលពីថ្ងៃអង្គារទី23ខែសីហាមុនពេលប្រជាជាតិអ៊ុយក្រែនប្រារព្ធទិវាបុណ្យឯករាជ្យជាតិថ្ងៃទី24ខែសីហាក្រោយទទួលបានឯករាជ្យពីសហភាពសូវៀតខណៈសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនកំពុងតែបន្តអូសបន្លាយអស់រយៈពេលជាង6ខែកន្លងមកហើយលោកប្រធានាធិបតីអ៊ុយក្រែនបានសង្កត់ធ្ងន់នៅក្នុងសន្ទរកថារបស់គាត់ថាខ្ញុំដឹងថាគ្រីមៀនៅជាមួយអ៊ុយក្រែនហើយកំពុងតែរងចាំយើងត្រឡប់មកវិញខ្ញុំចង់ឲ្យអ្នកគ្រប់គ្នាដឹងថាយើងនឹងត្រឡប់មកវិញនៅពេលយើងត្រឡប់មកវិញនឹងកែតម្រូវអ្វីៗគ្រប់យ៉ាងដែលអ្នកឈ្លានពានបានធ្វើនៅលើឧបទ្វីបអ៊ុយក្រែនរបស់យើងលោកប្រធានាធិបតីអ៊ុយក្រែនបានបន្ថែមថាពិភពលោកទាំងមូលត្រូវតែឈ្នះនៅក្នុងការប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីដើម្បីយកជ័យជំនះលើភេរវកហើយនាំយកសុវត្ថិភាពនិងសន្តិសុខត្រឡប់មកដល់តំបន់របស់យើងនៅអឺរ៉ុបដូច្នេះវាជាការចាំបាច់បំផុតសម្រាប់ការដោះលែងឧបទ្វីបគ្រីមៀចេញពីកណ្ដាប់ដៃរបស់អ្នកឈ្លានពានហើយកន្លែងណាមានការឈ្លានពានការរំដោះនឹងចាប់ផ្ដើមនៅទីនោះហើយវានឹងបញ្ចប់នៅសកម្មភាពឈ្លានពាននេះផងដែរលោកប្រធានាធិបតី Zelensky បានបន្តថាអ៊ុយក្រែននឹងដណ្ដើមយកតំបន់គ្រីមៀត្រឡប់មកវិញតាមមធ្យោបាយរបស់ក្រុងគៀវមានហើយនឹងមិនពិគ្រោះយោបល់ជាមួយនឹងប្រទេសដទៃណាមួយមុននឹងធ្វើសកម្មភាពនោះឡើយអ្នកងារអាចារ្យសារ៉ាបានរាយការណ៍ថាសហរដ្ឋអាមេរិកបានចេញបញ្ជាឲ្យធ្វើការវាយប្រហារតាមផ្លូវអាកាសនៅកាន់តំបន់ភាគខាងកើតប្រទេសសេរីនៅក្នុងគោលបំណងកំទេចសម្បុកកងកម្លាំងឆ្មាំបដិវត្តកម្ពុជារបស់អ៊ីរ៉ង់យោងតាមសេចក្តីថ្លែងការណ៍ដែលទទួលបានពីទីបញ្ជាការកណ្ដាលនៃកងយោធាអាមេរិកបានឲ្យដឹងថា
ការវាយប្រហារដោយយន្តហោះទៅកាន់ទីតាំងខាងលើគឺជាការបញ្ជាផ្ទាល់របស់ប្រធានាធិបតីអាមេរិកលោក Joe Biden បន្ថែមពីនេះទៅទៀតទីបញ្ជាការកណ្ដាលរបស់អាមេរិកបានគូបញ្ជាក់ថាការវាយប្រហារតាមផ្លូវអាកាសនេះគឺជាការចាត់វិធានការយ៉ាងម៉ត់ចត់និងច្បាស់លាស់ដើម្បីទប់ស្កាត់ហានិភ័យដែលអាចផ្ទុះឡើងក៏ដូចជាការកាត់បន្ថយចំនួនអ្នកបាត់បង់ជីវិតផងដែរជុំវិញបញ្ហានេះរដ្ឋាភិបាលសេរីមិនបានបញ្ចេញមតិឆ្លើយតបអ្វីនៅឡើយទេគណៈដែលទីបញ្ជាការខាងលើមិនបានបញ្ជាក់អំពីគោលដៅឬតួលេខអ្នកស្លាប់ក្រោមការវាយប្រហារនោះដែរយ៉ាងណាក៏ដោយជាថ្មីម្ដងទៀតវរៈសេនីយ៍ឯកជូបូស៊ីណូដែលជាអ្នកនាំពាក្យទីបញ្ជាការយោធារបស់អាមេរិកបានសង្កត់ធ្ងន់ថាការវាយប្រហារថ្ងៃនេះគឺពិតជាចាំបាច់ខ្លាំងណាស់ដើម្បីការពារកងកម្លាំងអាមេរិកក្រៅពីនេះវាគឺជាការឆ្លើយតបទៅនឹងការវាយប្រហារកងកម្លាំងអាមេរិកកាលពីថ្ងៃ15ខែសីហាកន្លងទៅផងដែរសូមបញ្ជាក់ថាកងកម្លាំងអាមេរិកបានចូលក្នុងទឹកដីសេរីកាលពីឆ្នាំ2015ដើម្បីជួយប្រទេសសម្ព័ន្ធមិត្តក្នុងការទប់ទល់នឹងរដ្ឋអ៊ីស្លាម ISIS ដែលអាមេរិកតែងតែចាត់ទុកថាគឺជាក្រុមភេរវករដ៏គ្រោះថ្នាក់បំផុតបន្ទាប់ពីមានភាពចម្រូងចម្រាសអស់ប្រមាណសប្តាហ៍ជុំវិញរឿងបាញ់ប្រហារនៅតំបន់រោងចក្រនុយក្លេអ៊ែរធំជាងគេនៅអឺរ៉ុបទីបំផុតរុស្ស៊ីបានសម្ដែងការគាំទ្រឲ្យភ្នាក់ងារថាមពលអាតូមិកអន្តរជាតិដែលហៅកាត់ថា IAEA របស់អង្គការសហប្រជាជាតិចុះទៅត្រួតពិនិត្យរោងចក្រនុយក្លេអ៊ែរនៅតំបន់ Zaporizhzhia ប្រទេសអ៊ុយក្រែនហើយនៅក្នុងបទថ្លែងការណ៍កាលពីថ្ងៃអង្គារម្សិលមិញនេះប្រធាន IAEA លោក Rafael Grossi បានមានប្រសាសន៍ថាលោកកំពុងតែធ្វើការជជែកយ៉ាងយកចិត្តទុកដាក់ជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធហើយលោករំពឹងថាបេសកកម្មចុះទៅរោងចក្រនុយក្លេអ៊ែរនោះអាចនឹងដំណើរការទៅបានក្នុងរយៈពេលប្រមាណថ្ងៃទៀតនៅពេលដែលការចរចាទទួលបានជោគជ័យយ៉ាងណាមិញនៅក្នុងពេលទន្ទឹមគ្នានេះដែរឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំ UN លោក Vasily Nabinzai បាននិយាយប្រាប់ក្រុមប្រឹក្សាសន្តិសុខ UN ថាប្រទេសរបស់លោកក៏រំពឹងថាភ្នាក់ងារ IAEA អាចនឹងចុះទៅត្រួតពិនិត្យនៅរោងចក្រនុយក្លេអ៊ែរនៅតំបន់ Zaporizhzhia ផងដែរនៅពេលឆាប់ខាងមុខនេះហើយរុស្ស៊ីនឹងជួយគាំទ្រពេញមួយទំហឹងដើម្បីឲ្យបញ្ហានេះឆាប់ត្រូវបានបញ្ចប់គួររំលឹកថារោងចក្រនុយក្លេអ៊ែរនៅក្នុងតំបន់ Zaporizhzhia នេះត្រូវបានកងកម្លាំងរុស្ស៊ីដណ្ដើមយកមកគ្រប់គ្រងបាននៅក្នុងអំឡុងខែមីនាដោយមានអ្នកជំនាញរបស់អ៊ុយក្រែនទៅមើលការខុសត្រូវនៅរោងចក្រដដែលការបាញ់ប្រហារក្បែររោងចក្រដ៏គ្រោះថ្នាក់ខាងលើនេះគឺទើបនឹងកើតមានប្រមាណសប្តាហ៍នេះប៉ុណ្ណោះដោយបានធ្វើឲ្យអន្តរជាតិសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងព្រោះបើការលិចជ្រាបណាមួយកើតឡើងនោះវាអាចបង្កហានិភ័យយ៉ាងធ្ងន់ធ្ងរដល់ពលរដ្ឋនៅក្នុងតំបន់ក៏ដូចជាប្រទេសជិតខាងផងដែរស័ក្តិសមជាប្រធានាធិបតីបេដងដែកមែន Volodymyr Zelensky ទ្រាំទៅមុខទៀតលែងបានហើយបដិញ្ញាថានឹងវាយដណ្ដើមយកឧបទ្វីបគ្រីមៀពីក្រញ៉ាំរបស់អធិរាជខ្លះឃ្មុំតក Vladimir Putin មកវិញឲ្យទាល់តែបាននៅថ្ងៃណាមួយដែលមិនចាំបាច់សួរនាំឬពិភាក្សាជាមួយប្រទេសដទៃទៀតនោះឡើយមុនពេលធ្វើដូច្នេះប្រធានាធិបតីស្មារតីនឹងដូចដៃថែបរបស់អ៊ុយក្រែនរូបនេះបានបដិញ្ញាយ៉ាងមុតមមបែបនេះអំឡុងពេលធ្វើសន្និសីទកាសែតនៅក្នុងទីក្រុងគៀវកាលពីថ្ងៃអង្គារបន្ទាប់ពីមេដឹកនាំនៃប្រទេសរាប់សិបនិងអង្គការអន្តរជាតិជាច្រើនបានចូលរួមនៅក្នុងវេទិកាស្ដីពីគ្រីមៀដែលក្នុងនោះភាគច្រើនចូលរួមតាមរយៈ Video Conference លោក Zelensky បានមានប្រសាសន៍ក្នុងសម្រងសម្ដីដើមបែបនេះថាយើងនឹងយកគ្រីមៀមកវិញព្រោះវាជាទឹកដីរបស់យើងនឹងធ្វើរឿងទាំងនេះតាមអ្វីដែលយើងសម្រេចយើងនឹងសម្រេចដោយខ្លួនឯងដែលមិនចាំបាច់ពិភាក្សាជាមួយប្រទេសផ្សេងណាមួយនៅក្នុងលោកនោះឡើយខណៈបង្ហាញសម្ដីដ៏អង្អាចបែបនេះលោក Zelensky ក៏បានសេចក្ដីឆ្លើយតបវិញឲ្យបានខ្លាំងក្លាបំផុតកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃផងដែរប្រសិនបើរុស្ស៊ីហ៊ានតែវាយប្រហារកាន់តែខ្លាំងមកលើអ៊ុយក្រែននៅថ្ងៃបុណ្យឯករាជ្យជាតិរបស់អ៊ុយក្រែននៅក្នុងថ្ងៃពុធនេះថ្ងៃពុធនេះមិនគ្រាន់តែជាថ្ងៃអ៊ុយក្រែនរួចផុតពីនឹមត្រួតត្រារបស់សហភាពសូវៀតនៅក្នុងឆ្នាំ1991ប៉ុណ្ណោះទេប៉ុន្តែក៏ជាថ្ងៃដែលប្រតិបត្តិការឈ្លានពានរបស់រុស្ស៊ីមកលើអ៊ុយក្រែនឈានចូលដល់គម្រប់6ខែគត់ផងដែរហើយលោក Zelensky បានប្រមានកាលពីថ្ងៃអង្គារម្សិលមិញថារុស្ស៊ីទំនងជាយកថ្ងៃនេះជាថ្ងៃបើកការវាយប្រហារដ៏ព្រៃផ្សៃបំផុតស្រាប់ពេលនោះស្ថានទូតអាមេរិកប្រចាំទីក្រុងគៀវក៏បានបារម្ភផងដែរថាដែលបានអំពាវនាវឲ្យពលរដ្ឋអាមេរិកចាក់ចេញពីអ៊ុយក្រែនជាបន្ទាន់តាមមធ្យោបាយផ្ទាល់ខ្លួនក៏បានបើអាចទៅរួចព្រោះក្រសួងការបរទេសនៃសហរដ្ឋអាមេរិកបានជូនដំណឹងមកថារុស្ស៊ីនឹងបង្កើនការវាយប្រហារឥតរើសមុខទៅលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងទីតាំងរដ្ឋាភិបាលអ៊ុយក្រែនចាប់ពីថ្ងៃពុធនេះតទៅហើយហេតុដូច្នេះមានតែរងចាំមើលទេថាតើរុស្ស៊ីពិតជាបើកការវាយប្រហារដល់ព្រៃផ្សៃដោយការប្រមានរបស់អ៊ុយក្រែននិងអាមេរិកមែនឬយ៉ាងណាឬថាតើលោក Zelensky ពិតជាសងសឹកវិញឲ្យបានខ្លាំងក្លាដោយមាត់ថាមែនឬក៏យ៉ាងណាប្រិមត្តអ្នកសັບជាទីគោរពបន្ទាប់ពីសង្គ្រាមអ៊ុយក្រែនជាមួយនឹងរុស្ស៊ីអស់បន្លាយអស់រយៈពេល6ខែវាចូលលក្ខណៈសង្គ្រាមរ៉ាំរ៉ៃហើយពេលនេះក្រុមហ៊ុនយក្សរបស់រុស្ស៊ីដែលមានឈ្មោះថា Gazprom ជាអ្នកគ្រប់គ្រងថាមពលហ្គាសធម្មជាតិធំជាងគេនៅក្នុងពិភពលោកក៏មានការកាត់ផ្តាច់ក្នុងការគ្រប់គ្រងជាបន្តទៅសហភាពអឺរ៉ុបហើយបើយោងតាមសារព័ត៌មាន Daily Telegram បានចុះផ្សាយផងដែរថាចក្រភពអង់គ្លេសតម្រូវការអស់ដុតបានកើនឡើងគួរឲ្យកត់សម្គាល់ខណៈដែលគ្រួសារភាគច្រើនត្រៀមងាកទៅប្រើប្រាស់ចង្កាត់ដិតអស់សម្រាប់កម្ដៅរដូវរងាឆ្នាំនេះទីក្រុងឡុង
ការលក់អស់ត្រូវគេបានរំពឹងថានឹងកើនឡើងក្នុង1/5នៅក្នុងរដូវរងាខាងមុខនេះខណៈដែលប្រជាជនចក្រភពអង់គ្លេសរាប់រយគ្រួសារបានចាប់ផ្ដើមដុតអស់ដើម្បីរក្សាកម្ដៅបន្ទាប់ពីតម្លៃថាមពលហ្គាសបានឡើងថ្លៃនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Daily Telegram កាលពីថ្ងៃទី20ខែសីហាឆ្នាំ2022ក្រុមហ៊ុនគ្រប់គ្រងអស់ដ៏ធំបំផុតរបស់ចក្រភពអង់គ្លេសដែលមានឈ្មោះថា Stanley Wood បាននិយាយថាតម្រូវការបានចាប់ផ្ដើមកើនឡើងរួចហើយនៅពេលដែលអ្នកប្រើប្រាស់ត្រៀមខ្លួនសម្រាប់អាកាសធាតុប្រែប្រួលនៅរដូវរងាខាងមុខនេះចំណែកលោក Nick Snell នាយកគ្រប់គ្រងក្រុមហ៊ុនបាននិយាយផងដែរថាតម្រូវការដិតអស់បានចាប់ផ្ដើមកើនឡើងរួចហើយត្បិតថាមនុស្សរាប់រយនាក់បានចាប់ផ្ដើមបញ្ជាទិញដើម្បីស្តុកទុកនៅក្នុងផ្ទះរបស់ពួកគេខ្ញុំយល់ថាយើងឃើញតម្រូវការកើនឡើងប្រមាណជា 10% ទៅ 20% នៅក្នុងរដូវរងាឆ្នាំនេះនាយកគ្រប់គ្រងរូបនេះក៏បានគូបញ្ជាក់ផងដែរថាគ្រួសារនីមួយៗនឹងត្រូវចំណាយទឹកប្រាក់ប្រមាណជា$600ឬស្មើនឹង$710លើការចំណាយទិញអស់ដុតនៅពេលល្ងាចពេលមានរដូវរងាខាងមុខនេះចំណែកគ្រួសារដែលកម្ដៅផ្ទះរបស់ពួកគេដែលប្រើប្រាស់ហ្គាសឬក៏អគ្គិសនីត្រូវបានរំពឹងថានឹងចំណាយខ្ពស់ជាងនេះទ្វេដងហើយវិក័យប័ត្រថាមពលប្រចាំឆ្នាំរបស់ពួកគេបាននឹងកំពុងបន្តកើនឡើងក្នុងរយៈពេលប្រមាណខែខាងមុខទៀតប្រិយមិត្តអ្នកស្ដាប់ជាទីគោរពពេលនេះខ្ញុំបាទក៏សូមលើកបទវិភាគមួយស្ដីអំពីសង្គ្រាមអ៊ុយក្រែនជាមួយរុស្ស៊ីដែលមានចំណងជើងថាតើនៅក្នុងរដូវរងាខាងមុខនេះនឹងធ្វើឲ្យសហភាពអឺរ៉ុបអស់ខ្យល់ជួយទៅដល់ប្រទេសអ៊ុយក្រែនហើយឬនៅទីក្រុង Washington នៅក្នុងរយៈពេល6ខែកន្លងមកនេះចាប់តាំងពីមានសង្គ្រាមអ៊ុយក្រែនបានផ្ទុះឡើងទល់នឹងពេលនេះចំហរបស់សហរដ្ឋអាមេរិកនិងប្រទេសសម្ព័ន្ធមិត្តលោកខាងលិចរបស់ខ្លួននៅក្នុងតំបន់អឺរ៉ុបក៏បានឆ្លើយតបអំពីការឈានពានរបស់រុស្ស៊ីនៅតែមានភាពរឹងមាំនៅឡើយសង្គ្រាមរបស់លោកឡាឌីមៀរ ពូទីនត្រូវបានក្រុមអ្នកវិភាគលោកខាងលិចយល់សប្តិដូចគ្នាថាគឺជាកត្តាមួយធ្វើឲ្យសម្ព័ន្ធភាពអាត្លង់តិកត្រឡប់មករកសាមគ្គីភាពគ្នាឡើងវិញក្រោយមានការប្រេះឆាអស់រយៈពេលជាច្រើនឆ្នាំនៅក្រោមអាណត្តិដឹកនាំរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំមិនតែប៉ុណ្ណោះសង្គ្រាមនេះក៏បានជំរុញផងឲ្យសហភាពអឺរ៉ុបឈានដល់កិច្ចព្រមព្រៀងជាច្រើនក្នុងការផ្ដល់ហិរញ្ញវត្ថុនិងសភាវុធទៅដល់អ៊ុយក្រែនព្រមគ្នាយកព្រមបញ្ឈប់ការពឹងផ្អែកទៅលើអ៊ូស្ម៉ាន់និងប្រេងរបស់រុស្ស៊ីក៏ដូចជាដាក់ទណ្ឌកម្មសេដ្ឋកិច្ចមិនធ្លាប់មានប្រឆាំងទីក្រុងមូស្គូពីមុនមកតែទោះបីជាបែបនេះក្តីខណៈដែលសង្គ្រាមអ៊ុយក្រែនបានអស់បន្លាយអស់រយៈពេលកន្លះឆ្នាំមកហើយនោះក្រុមមន្ត្រីនៅក្នុងតំបន់សហភាពអឺរ៉ុបបង្ហាញអំពីក្តីព្រួយបារម្ភថាការគាំទ្រនិងជំហររបស់សហភាពអឺរ៉ុបចំពោះប្រទេសអ៊ុយក្រែននឹងមានការប្រែប្រួលមិនដូចការពីសង្គ្រាមផ្ទុះឡើងដំបូងនោះឡើយទេពលគឺពួកគេចង់សម្ដៅទៅលើរដូវរងាខាងមុខនេះនៅប៉ុន្មានខែខាងមុខទៀតដែលនឹងអាចคล้ายជាការធ្វើតេស្តមួយដ៏ធំទៅលើសមត្ថភាពសាមគ្គីភាពនិងចំហការគាំទ្រទៅលើទឹកដីអ៊ុយក្រែនរបស់សហភាពអឺរ៉ុបនៅមុនខែរដូវរងាចូលមកដល់បណ្ដាប្រទេសសហភាពអឺរ៉ុបមួយចំនួនតួយ៉ាងដូចជាអាល្លឺម៉ង់ដែលកំពុងតែពឹងផ្អែកយ៉ាងខ្លាំងជាងគេទៅលើអ៊ូស្ម៉ាន់របស់រុស្ស៊ីក៏បានសម្រេចចិត្តដាក់ចេញវិធានការជាបណ្ដាក្នុងការសន្សំសំចៃថាមពលនិងបំរុងទុកអ៊ូស្ម៉ាន់សម្រាប់ខែរដូវរងាខាងមុខដែលស្ថិតនៅក្នុងបរិបទដែលលោកឡាឌីមៀរ ពូទីនត្រូវបានគេមើលឃើញថាកំពុងតែប្រើប្រាស់អ៊ូស្ម៉ាន់គឺជាអាវុធដើម្បីបង្កចំនួននយោបាយផ្ទៃក្នុងនិងវិបត្តិសង្គមនៅសហភាពអឺរ៉ុបស្របពេលគំនិតអ្នកស្ដាមនិយមជ្រុលកំពុងតែកើនឡើងស្រាប់ផងដែរទាំងនេះគឺជាហេតុផលមួយដែលប្រធានាធិបតីអ៊ុយក្រែនគឺលោក Volodymyr Zelensky ចង់ឲ្យសង្គ្រាមសពថ្ងៃបញ្ចប់ឲ្យបានមុនរដូវរងាខាងមុខនេះនឹងចូលមកដល់ពីព្រោះលោកដឹងថាសហភាពអឺរ៉ុបមិនអាចរក្សាភាពគាំទ្រទៅដល់អ៊ុយក្រែនយូរអង្វែងឡើយបើខ្លួនឯងស្ថិតនៅក្នុងវិបត្តិដដែលនោះជាការពិតណាស់វិបត្តិថាមពលនៅក្នុងរដូវរងាគឺជាបញ្ហាក្រុមមន្ត្រីរបស់សហភាពអឺរ៉ុបកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងត្បិតក្នុងរយៈពេលដ៏ខ្លីឬក៏មធ្យមបណ្ដាប្រទេសសហភាពអឺរ៉ុបមិនអាចស្វែងរកអ្នកគ្រប់គ្រងឲ្យជំនួសរបស់ប្រទេសរុស្ស៊ីបាននោះហើយរឿងបែបនេះក្រៅពីលោកឡាឌីមៀរ ពូទីនគ្មានអ្នកណាដឹងច្បាស់ជាងលោកនោះទេកាលពីឆ្នាំ2021អ៊ូស្ម៉ាន់សរុបដែលអឺរ៉ុបបាននាំចូលគឺមានអ៊ូស្ម៉ាន់របស់រុស្ស៊ីទៅដល់ 55% ឯណោះម្យ៉ាងវិញទៀតទោះបីជាសហភាពអឺរ៉ុបយកព្រមកាត់បន្ថយក្នុងការប្រើប្រាស់អ៊ូស្ម៉ាន់របស់រុស្ស៊ីជាដំណាក់កាលការពិតមែនតែមន្ត្រីអឺរ៉ុបខ្លះក៏បានរិះគន់ថាវាគ្រាន់តែជាការស្ម័គ្រចិត្តតែប៉ុណ្ណោះហើយនៅពេលដែលតម្រូវការឲ្យអនុវត្តជាក់ស្ដែងពួកគេខ្លាចថាប្រទេសដែលជាសមាជិកមួយចំនួនដូចជាប្រទេសហុងហ្គ្រីជាដើមប្រហែលជាមិនអនុវត្តតាមវិធានការរបស់សហភាពអឺរ៉ុបឡើយនៅក្នុងចំណុចនេះលោក Kaizen ជាអ្នកវិភាគម្នាក់មកពីវិទ្យាស្ថាន Chatham House លោកក៏បានយល់សប្តិដូចគ្នាដែលបញ្ជាក់ថាបណ្ដាប្រទេសសហភាពអឺរ៉ុបមួយចំនួនមិនងាយត្រូវបានបញ្ចុះបញ្ចូលឲ្យពួកគេយល់ថាការពឹងផ្អែកទៅលើអ៊ូស្ម៉ាន់របស់រុស្ស៊ីនឹងបង្កគ្រោះថ្នាក់លើខ្លួនឯងនោះទេហើយផ្ទុយទៅវិញពួកគេថែមទាំងរំពឹងថានឹងអាចត្រឡប់ទៅមានទំនាក់ទំនងជាប្រក្រតីជាមួយនឹងរុស្ស៊ីទៀតផងលើសពីនេះទៀតក្រៅពីមានការព្រួយបារម្ភថា
ផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចនិងជាអត្តពលដល់ការបដិញ្ញាចិត្តរបស់លោកខាងលិចចំពោះប្រទេសអ៊ុយក្រែនវាក៏មានដែរនៃក្តីព្រួយបារម្ភថាសង្គ្រាមសពថ្ងៃនិងអ្នកជំនាញភាគច្រើនបានយល់ថាបានក្លាយជាសង្គ្រាមរ៉ាំរ៉ៃទៅហើយនោះហំផុតជុំវិញថាតើអឺរ៉ុបគួរតែឬក៏មិនគួរដាក់បំរាមសម្រាប់ប្រជាជនរុស្ស៊ីដែរឬទេចំណែកក្រុមអ្នកជំនាញភាគច្រើនសុទ្ធតែយល់ថាលោកឡាណាមីពូទីនកំពុងតែប្រើប្រាស់អូស្មန်គឺជាអាវុធនិងអស់បន្លាយសង្គ្រាមឲ្យដល់ខែរងាដើម្បីអាចបង្កើតវិបត្តិសម្រាប់អឺរ៉ុបក្នុងគោលដៅបង្ខំឲ្យពួកគេដាក់សម្ពាធទៅលើទឹកដីអ៊ុយក្រែនឲ្យធ្វើសម្បទានទឹកដីឬចុះកិច្ចព្រមព្រៀងសន្តិភាពបញ្ចប់សង្គ្រាមដែលបម្រើផលប្រយោជន៍ទៅដល់រុស្ស៊ីដូច្នេះមានតែពេលវេលាទេដែលអាចប្រាប់យើងបានថាសហភាពអឺរ៉ុបគួរតែបន្តជួយទៅដល់អ៊ុយក្រែនឬក៏ត្រូវតែបញ្ឈប់នៅរដូវរងាខាងមុខនោះបន្ទាប់ពីសង្គ្រាមជាច្រើនទសវត្សរ៍មកអ៊ីរ៉ាក់ត្រូវការវិនិយោគបរទេសយ៉ាងខ្លាំងជាពិសេសលើហេដ្ឋារចនាសម្ព័ន្ធផ្នែកថាមពលប្រទេសចិនបានក្តាប់យកឱកាសនេះហើយពង្រីកវត្តមានរបស់ខ្លួននៅក្នុងប្រទេសអ៊ីរ៉ាក់ក្រោមកិច្ចព្រមព្រៀងប្រេងសម្រាប់ការសាងសង់ចាប់តាំងពីឆ្នាំ2013មកអ៊ីរ៉ាក់បានក្លាយជាប្រទេសយ៉ាងសំខាន់មួយក្នុងមហាគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនក្នុងតំបន់មជ្ឈិមបូព៌ាការវិនិយោគជាទឹកប្រាក់រាប់លានយួនបានហូរចូលទៅក្នុងគម្រោងផ្សេងៗដូចជាគម្រោងរោងចក្រថាមពលរោងចក្រប្រេងការសាងសង់ផ្លូវនិងសាលារៀនតើកត្តាអ្វីខ្លះដែលពង្រឹងឥទ្ធិពលរបស់ចិននៅក្នុងប្រទេសអ៊ីរ៉ាក់ថេងសុធាបញ្ញាចូលខ្លួនមកឆ្លើយទៅនឹងសំណួរទាំងអស់នេះកិច្ចការសំខាន់របស់មហាគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយគឺការរៀបចំនៃគម្រោងអភិវឌ្ឍនិងការវិនិយោគនៅទូទាំងតំបន់អាស៊ីបូព៌ាមជ្ឈិមបូព៌ានិងអឺរ៉ុបក្នុងគោលបំណងដើម្បីពង្រីកនិងពង្រឹងវត្តមាននៃឥទ្ធិពលជាសកលរបស់ប្រទេសចិនប្រទេសអ៊ីរ៉ាក់ស្ថិតនៅក្នុងចំណោមដៃគូជាច្រើននៅក្នុងមហាគម្រោងមួយនេះអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រាប់សារព័ត៌មាន AFP ថាទីក្រុងបាហ្កដាតគឺជាដៃគូសហប្រតិបត្តិការដ៏សំខាន់ហើយគម្រោងនេះនឹងជួយឲ្យប្រទេសអ៊ីរ៉ាក់កសាងឡើងវិញនូវសេដ្ឋកិច្ចរបស់ខ្លួននៅក្រោមគម្រោងប្រេងសម្រាប់ការសាងសង់ដែលបានចុះកិច្ចព្រមព្រៀងកាលពីឆ្នាំ2019ហិរញ្ញប្បទានសម្រាប់ការចំណាយលើការសាងសង់ក្នុងប្រទេសអ៊ីរ៉ាក់នឹងត្រូវបានដោះដូរជាការលក់ប្រេងចំនួន 10,000 ធុងក្នុងមួយថ្ងៃទៅឲ្យប្រទេសចិនជាហេតុទីក្រុងប៉េកាំងបានក្លាយទៅជាអតិថិជនប្រេងឆៅដ៏ធំបំផុតរបស់អ៊ីរ៉ាក់គិតទៅប្រហែលជា 44% នៃការនាំចេញសរុបនៅក្នុងឆ្នាំ2021អ៊ីរ៉ាក់បានក្លាយជាដៃគូពាណិជ្ជកម្មលេខ1របស់ចិននៅក្នុងតំបន់មជ្ឈិមបូព៌ានិងជាអ្នកផ្គត់ផ្គង់ប្រេងធំជាងគេទី3បន្ទាប់ពីអារ៉ាប៊ីសាអូឌីតនិងរុស្ស៊ីយ៉ាងណាមិញបណ្ដាប្រទេសលោកខាងលិចជាច្រើនបានរិះគន់ទៅលើការផ្ដល់មូលនិធិនេះថាជាការបង្កើតគំនាបតម្រូវឲ្យប្រទេសក្រីក្រដូចជាអ៊ីរ៉ាក់ពឹងផ្អែកជាខ្លាំងទៅលើប្រទេសចិនដោយសារបំណុលក្នុងរូបភាពនៃការសហការអភិវឌ្ឍនេះយោងតាមរបាយការណ៍របស់សាកលវិទ្យាល័យ Fudan រហូតដល់ឆ្នាំមុននេះប្រទេសអ៊ីរ៉ាក់បានទទួលយកការវិនិយោគជាទឹកប្រាក់ចំនួន $10,000 លានពីចិនរួចមកហើយបច្ចុប្បន្ននេះប្រទេសចិនបានចូលរួមក្នុងការសាងសង់ជាច្រើនមានដូចជារោងចក្រប្រេងនិងប្រលានយន្តហោះជាដើមហើយបានបន្តសន្យាថានឹងផ្ដល់ហិរញ្ញប្បទានដល់ការសាងសង់សាលាចំនួន 8,000 កន្លែងទៀតជាថ្នូរជាមួយនឹងទិន្នផលប្រេងរបស់អ៊ីរ៉ាក់ទន្ទឹមនឹងនេះមានពាក្យចចាមអារ៉ាមថាក្រុមហ៊ុនសំណង់ក្នុងស្រុកខ្លះដែលមានទំនាក់ទំនងនយោបាយបានយកឱកាសនេះប្រមូលយកការវិនិយោគពីរដ្ឋលើគម្រោងការសាងសង់ឥតប្រយោជន៍ជាច្រើនដែលបណ្ដាលឲ្យបំណុលចិននេះកាន់តែកើនឡើងឥទ្ធិពលរបស់ចិននៅអ៊ីរ៉ាក់ក៏បានបង្ហាញឲ្យឃើញផងដែរក្នុងជីវិតប្រចាំថ្ងៃដោយសារទីផ្សារនៅក្នុងតំបន់ឥឡូវនេះសម្បូរហូរហៀរទៅដោយផលិតផលចិនហើយប្រជាជនជាច្រើនមានចំណាប់អារម្មណ៍ចង់រៀនភាសាចិនដើម្បីងាយស្រួលក្នុងការធ្វើការអាជីវកម្មជារួមបន្ទាប់ពីអាមេរិកបានដកខ្លួនចេញប្រទេសអ៊ីរ៉ាក់បានក្លាយជាទីផ្សារដែលមានសក្តានុពលមួយដែលកំពុងរីកចម្រើនមានតម្រូវការគ្រប់បែបយ៉ាងស្របពេលដែលមានធនធានធម្មជាតិដ៏សំខាន់ធ្វើឲ្យប្រទេសនេះក្លាយជាតំបន់វិនិយោគគួរឲ្យទាក់ទាញសម្រាប់ប្រទេសចិនថ្ងៃនេះឯករាជ្យទូតចិននៅអ៊ីរ៉ាក់បាននិយាយប្រាប់សារព័ត៌មានថាប្រទេសចិនទើបតែបានចាប់ផ្ដើមតែប៉ុណ្ណោះទីក្រុងប៉េកាំងមានគម្រោងជាច្រើនទៀតសម្រាប់ប្រទេសអ៊ីរ៉ាក់ជាក់ស្ដែងកាលពីខែឧសភានេះក្រសួងប្រេងអ៊ីរ៉ាក់បានបដិសេធកិច្ចព្រមព្រៀងពាណិជ្ជកម្មចំនួន3របស់ក្រុមហ៊ុនប្រេងឯកជននៅរុស្ស៊ីនិងអាមេរិកដែលបានព្យាយាមលក់ទ្រព្យសម្បត្តិក្រុមហ៊ុននៅក្នុងប្រទេសអ៊ីរ៉ាក់របស់ខ្លួនទៅឲ្យក្រុមហ៊ុនចិនកាលពីចិនក្រុមហ៊ុនលោកខាងលិចជាច្រើនបានវិនិយោគទៅក្នុងឧស្សាហកម្មប្រេងរបស់អ៊ីរ៉ាក់ប៉ុន្តែសម្រាប់ប៉ុន្មានឆ្នាំមកនេះពួកគេហាក់ដូចជាបាត់បង់ចំណាប់អារម្មណ៍និងចង់សាកចេញពីប្រទេសបើមិនប្រយ័ត្នសេដ្ឋកិច្ចអ៊ីរ៉ាក់ដែលពឹងផ្អែកយ៉ាងខ្លាំងទៅលើផលិតផលប្រេងអាចធ្លាក់ក្នុងដៃចិនទាំងស្រុងយោងតាមទិន្នន័យរបស់ធនាគារពិភពលោកការនាំចេញប្រេងគឺស្មើនឹង 92% នៃថវិការដ្ឋប្រហែលនឹង 43% នៃផលិតផលក្នុងស្រុកសរុបបើយោងតាមសាស្ត្រាចារ្យមកពីវិទ្យាស្ថានមជ្ឈិមបូព៌ានៅទីក្រុង Washington ប្រទេសចិនចាប់អារម្មណ៍លើអ៊ីរ៉ាក់លើសពីសក្តានុពលពាណិជ្ជកម្មនេះទៅទៀតមជ្ឈតារបស់ប្រទេសចិនគឺពង្រឹងនិងពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងប្រទេសនិងតំបន់ណាដែលលោកខាងលិចនិងជាពិសេសសហរដ្ឋអាមេរិកធ្លាប់បានគ្រប់គ្រងរួចមកហើយផ្ទុយនឹងការគ្រប់គ្រងដោយអំណាចយោធារបស់អាមេរិកចិនបានប្រើយុទ្ធសាស្ត្រអំណាចទន់នៅក្នុងប្រទេសអ៊ីរ៉ាក់ជាពិសេសលើការវិនិយោគសេដ្ឋកិច្ចនិងនយោបាយនឹងធ្វើអន្តរាគមន៍សម្រាប់ពេលនេះច្បាស់ណាស់ប្រទេសចិនកំពុងបន្តិចម្ដងកសាងជំហររបស់ខ្លួននៅក្នុងមជ្ឈមបូព៌ាក្នុងការប្រកួតប្រជែងពិភពលោក